ពគាត់ពេលហ្នឹងគឺបើកមាត់បិទវិញមិនចិត្តនោះទេហើយស្បែកគឺបានប្រែទៅជាពណ៌ស្វាយឡើងជួមតែម្ដងអរុនសួស្តីលោកអ្នកស្ដាប់ទាំងអស់គ្នាជាបន្តទៅទៀតនេះខ្ញុំបាននឹងចែករំលែករឿងពិតដែលខ្ញុំទើបតែទទួលបានពីបងប្រុសម្នាក់ឈ្មោះស៊ីណាអ្នកខេត្តបន្ទាយមានជ័យចង់ដឹងសាច់រឿងរបស់គាត់យ៉ាងណាអញ្ជើញលោកអ្នកតាមដានស្ដាប់បទអត្ថាធិប្បាយដែលមានចំណងជើងថាខ្មោចយាយជាប់ផ្ទះរំលឹកដល់រឿងដែលខ្ញុំបានជួបមួយនេះគឺវាកន្លងផុតទៅជិត20ឆ្នាំមកហើយកាលនោះខ្ញុំនៅរៀនថ្នាក់ទី10នៅឡើយទេខ្ញុំចាំបានថាកាលនឹងនៅជាប់ផ្ទះខ្ញុំគឺមានផ្ទះមួយខ្នងជាប្រភេទផ្ទះខ្ទមដែលមានតាយាយពីរនាក់រស់នៅពួកគាត់មានកូនមានចៅដែរតែដោយសារមិនចង់ទៅចោលផ្ទះនឹងដីគេទើបពួកគាត់សុខចិត្តរស់នៅផ្ទះចាស់ដោយមិនបានទៅរស់នៅជាមួយកូនកូនដែលរៀបការបែកផ្ទះរួចហើយនោះទេនិយាយពីសុខភាពរបស់ពួកគាត់ក៏មិនសូវជាស្រួលបួលអីប៉ុន្មានដែរមួយថ្ងៃកាត់មួយថ្ងៃកោប៉ុណ្ណោះបើតាមមើលជាក់ស្ដែងគឺយាយក៏រៀងយ៉ាប់យ៉ឺនជាងតាមានថ្ងៃមួយក្រោយពេលចេញពីរៀនដើរទៅដល់មុខផ្ទះតាយាយពីរនាក់នោះខ្ញុំស្រាប់តែបានឃើញមានមនុស្សម្នាជាច្រើនរួមនឹងឪពុកម្ដាយរបស់ខ្ញុំផងដែរបាននាំគ្នាឈរក្នុងបរិវេណផ្ទះរបស់តាយាយពីរនាក់ហ្នឹងមិនដឹងថាមានរឿងអីកើតឡើងទេដោយចង់ដឹងខ្ញុំក៏ដើរចូលទៅមើលស្រាប់តែឃើញអ្នករាល់គ្នាកំពុងអង្គុយជុំវិញសពរបស់លោកយាយដែលគាត់ស្លាប់ដោយសារគាំងបេះដូងខ្ញុំពិតជាភ្ញាក់ផ្អើលនឹងហេតុការណ៍នោះមែនទែនព្រោះអីមើលទៅសភាពសពរបស់លោកយាយពិតជាគួរឲ្យខ្លាចខ្លាំងមែនទែនទោះបីមិនមែនស្លាប់ដោយគ្រោះថ្នាក់បណ្ដាលឲ្យខូចរូបរាងខូចទ្រង់ទ្រាយក៏ដោយតែសពគាត់ពេលហ្នឹងគឺបើកមាត់បិទវិញមិនចិត្តនោះទេហើយស្បែកម្ដុំបរិវេណមុខគឺបានប្រែទៅជាពណ៌ស្វាយឡើងជួមតែម្ដងក្រោយកម្មវិធីបន់បានបញ្ចប់ទៅលោកតាក៏ត្រូវកូនចៅគាត់យកទៅនៅជាមួយដោយទុកផ្ទះនឹងចោលគ្មាននរណានៅទេខ្ញុំឯនេះដូចជាមានអារម្មណ៍ភ័យខ្លាចជាមួយនឹងផ្ទះគាត់មែនទែនប៉ុន្តែក្រោយពេលត្រូវគេទុកចោលមួយរយៈដូចជាមិនឮនរណានិយាយថាបានជួបការលងបន្លាចអ្វីឡើយហើយខ្ញុំផ្ទាល់ក៏មិនដែលបានឃើញអ្វីដូចគ្នាមានថ្ងៃមួយខ្ញុំក៏និយាយរឿងនឹងជាមួយនឹងប៉ារួចទៅប៉ាក៏និយាយមកវិញថាតាមមើលប្រលឹងវិញ្ញាណរបស់លោកយាយនោះប្រហែលទៅចាប់ជាតិបាត់ហើយការស្លាប់បែបហ្នឹងគេមិនហៅថាជាការស្លាប់តៃហោងនោះទេបើតាមជំនឿទាល់តែខ្មោចតៃហោងទើបកាចនឹងលងសាហាវដោយយល់បែបនោះអារម្មណ៍ភ័យខ្លាចក៏ចាប់ផ្ដើមធូរស្បើយទៅខ្ញុំថែមទាំងហ៊ានដើរចូលទៅក្នុងបរិវេណដីនោះដើម្បីបេះផ្លែឈើហូបទៀតផងតែដែលពីមុនមកគឺខ្ញុំសឹងតែមិនហ៊ានសូម្បីងាកមើលផ្ទះនោះព្រោះវាមានសភាពកាន់តែចាស់កាន់តែទ្រុឌទ្រោមបូករួមជាមួយនឹងវល្លិឈើដើមឈើដុះតោងពេញនឹងផងនោះមើលពេលថ្ងៃទៅក៏គួរឲ្យខ្លាចដែរមានអីក្រោយពេលហ៊ានចូលបរិវេណផ្ទះនោះបានម្ដងពីរដងដូចជាមិនឃើញមានបញ្ហាអ្វីកើតឡើងឡើយប៉ុន្តែមានប្រលប់មួយខ្ញុំក៏បានជួបការលងបន្លាចដល់ព្រឺព្រួចពេលចូលទៅរកបេះផ្លែស្វាយខ្ចីយកមកធ្វើទឹកត្រីពេលហ្នឹងម៉ែគាត់អាំងត្រីអណ្ដែងរួចហើយក៏ប្រើឲ្យខ្ញុំចូលទៅបេះស្វាយពីដីតាយាយនោះដល់អញ្ចឹងខ្ញុំក៏ផ្លោះរបងចូលទៅបេះដោយមិនមានអារម្មណ៍អ្វីទេក្រោយពេលបេះបានមួយផ្លែខ្ញុំស្រាប់តែបានឮសំឡេងដូចជាគេកំពុងចិញ្ច្រាំសាច់គឺឮចេញពីផ្ទះបាយនៃផ្ទះទុកចោលរបស់តាយាយនោះឯងឮភ្លាមខ្ញុំក៏បានក្រឡេកមើលទៅផ្ទះបាយមួយផ្លែតប៉ុន្តែមិនឃើញមានអ្វីទេដល់ពេលបេះស្វាយបានពីរផ្លែខ្ញុំក៏រូតរះដើរទៅផ្ទះវិញភ្លាមព្រោះមានអារម្មណ៍ដូចមិនសូវស្រួលរត់ទៅជិតដល់របងទៅហើយស្រាប់តែមានអ្វីមួយបណ្ដាចិត្តឲ្យខ្ញុំចង់ងាកមើលទៅក្រោយដល់ពេលងាកមើលស្រាប់តែឃើញខ្មោចលោកយាយម្នាក់នោះកំពុងតែឈរក្បែរដើមស្វាយសម្លឹងមើលមកខ្ញុំដោយទឹកមុខដូចជាមិនសូវសប្បាយអរប៉ុន្មានទេពេលហ្នឹងបែកដងខ្ញុំស្ទើរតែលួតចេញមកក្រៅទៅហើយព្រោះមិនធ្លាប់ជួបអ្វីគួរឲ្យខ្លាចបែបហ្នឹងពីមុនមកតរតែសោះក្រោយពេលទៅដល់ផ្ទះខ្ញុំក៏រៀបរាប់រឿងទាំងអស់នឹងប្រាប់ពុកម៉ែប៉ុន្តែពួកគាត់ហាក់ដូចជាមិនសូវជឿខ្ញុំប៉ុន្មានទេដែលពួកគាត់និយាយថាមកពីខ្ញុំខ្លាចជ្រុលខុសរបៀបតែចេះតែស្រមោលស្រមៃឃើញរូបភាពនោះដោយខ្លួនឯងដល់ពេលនិយាយទៅគ្មានអ្នកជឿអញ្ចឹងខ្ញុំក៏ឈប់និយាយតែម្ដងរំលងពីនោះមកមួយរយៈក៏ដូចជាមិនលឺនរណានិយាយថាបានជួបហេតុការណ៍ចម្លែកអ្វីពីសំណាក់ខ្មោចលោកយាយនោះឡើយ
Bề khá, thái em đang khơi khmênh khmênh đặt cô châu tờ xí xa màu xí rô cơ chìa tội tội nơi nông bạc rơ viên đầy nụ tiệt phòng. Bọn tay bộ kế đôi chìa mình đang khơi nhỏ vầy lời. Ta mới bà hai rì xây đạt tại khách nhóm mùa nẹ đi bọn nọ. Tại vì mình anh chàng nụ tế, cài mục tiết xa rạp tờ lưu bọn bà mùa nẹ còn đi dạy thà. Quát thả lọc tờ khmôi lục dây nụ lòng, đại thơ vơi chìa rột trồn một tô về quạt chìa một tô cạn một trẻ năng. Có tháp với nó cứ dục đài hai, lù chỉ thở đo sao tại khởi nộp dây mà nẹ một lần hớm, bàn rút bị nông đẹp quát trồn một tàu lọc tay mà đòn, hái có bắt ra màu chân. Bà tạm lại nhóm đăng cứ miễn tay khi nhóm hai được bóng pro mà nẹ nộp bằng nó, đại bàn chuộc cả lộn ấn lách vì sầm nạ khám mọi nộp dây mà nẹ năng.